ប្រិមិត្តជនទាទីរដ្ឋបតីរដ្ឋអានបាទសូមគ្រប់អញ្ជើញទស្សនានៅមន្ទីរពេទ្យ១ក្នុងចំណោម១០២កន្លែងនៅអាណាចក្របុរាណខ្មែរបាទនេះគឺមានឈ្មោះថាមន្ទីរពេទ្យលាក់នាងឬប្រាសាទលាក់នាងបាទប្រាសាទលាក់នាងនេះគឺស្ថិតនៅខាងក្រៅកំពែងនៃទីក្រុង អង្គធំនៅខាងលិចប្រាសាទតាកែវបាទជាមន្ទីរពេទ្យមួយដែលត្រូវបានកសាងនៅក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7ដើម្បីបម្រើសេវាកម្មចំពោះប្រជានរាស្រ្តរបស់ព្រះអង្គនៅក្នុងសិលាចារឹកនៅប្រាសាទសៃហ្វុងនៅឯប្រទេសឡាវបានចារឹកអំពីរឿងរ៉ាវរបស់ជ័យវរ្ម័នទី7អំពីមន្ទីរពេទ្យដោយដឹងថាទឹកពេទ្យរបស់ព្រះអង្គបានមានរាជអង្ការដូច្នេះថា សេចក្តីឈឺចាប់របស់ប្រជារាស្ត្ររបស់ព្រះអង្គមានបណ្ណាព្រះអង្គមានការឈឺចាប់ជាងប្រជារាស្ត្រតទៅទៀតអញ្ចឹងទេព្រះអង្គប្រោះប្រទានឲ្យកសាងនៅមន្ទីរពេទ្យចំនួន១០២កន្លែងនិងសាលាសនៈចំនួន១២១កន្លែងតាមបណ្ដោយផ្លូវបុរាណហាយវ៉េចេញពីអង្គរធំទៅប្រាសាទទីក្រុងវិមាយបុរៈចេញពីអង្គរធំទៅស្រុកធំចេញពីអង្គរធំទៅទីក្រុងបាកានកំពង់ស្វាយ ទីក្រុងឆកគីបឹងមាលាហើយនិងសិវៈតន្តេនៈសិករិស្វរៈនិងសិវៈបោសិវៈបច្ចិមផងដែរបាទប្រិមត្តទីរាប់អានបាទមន្ទីរពេទ្យនេះគឺមានសិល្បៈខ្មែរបែបបាយ័នតែត្រូវបានកសាងនៅចុងសតវត្សទី12ដើម13បាទដើម្បីបម្រើសេវាកម្មសាធារណៈទូទៅរបស់ប្រជារាស្ត្រព្រះអង្គ នៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7បាទនេះគឺជាចម្លាក់ក្បាលនាគបាទនេះគឺជាបាច់ផ្តែរនៃប្រាសាទលិនៀងបាទបាទពេលមិនទីរាប់អានប្រាសាទលិនៀងគឺកសាងចំហទ្វារទៅទិសខាងកើតមានទីមជ្ឈត៣និងទិសឧត្តរបច្ចិមនិងទិសទិសិន បាទខ្ញុំបាទបច្ចុប្បន្នភាពនៅទិសជាយ័ពនៃប្រាសាទលិនៀងបាទនៅខាងលិចប្រាសាទលិនៀងនេះគឺជាស្ទឹងសំរាបដែលមានប្រភពមកពីមហេន្ទ្របរពតបាទរហូតតាម ស្ទឹងបាទឆ្លងកាត់ពីភ្នំដីបន្ទាយស្រីមកឈ្មោះមកបាទក្រុងអង្គរធ្លាក់ទៅទន្លេសាបតែម្ដងបាទនេះគឺនៅក្នុងលេខប្រាសាទលិនៀងឬមន្ទីរពេទ្យលិនៀងបាទបាទប្រិមត្តទីរាប់អានបាទសូមអញ្ជើញទស្សនាបន្តទៀតនៅរូបភាពនៃប្រាសាទលិនៀងបាទដើម្បីខ្ញុំបាទមកថតទីនេះដើម្បីសិក្សាជួយបងប្អូនដែលមិនទាន់មានឱកាសទៅវេលាគ្រប់គ្រាន់ដើម្បីសិក្សាស្វែងយល់អំពីស្ថាបត្យកម្មដូនតារបស់ខ្មែរយើង បាទពេលមិនទេបានសូមគ្រប់អញ្ជើញទស្សនានៅរូបភាពនៃប្រាសាទលិនៀងនៃជ្រុងនិរដីបាទសូមជិះទស្សនានៅទិសបាទទិសិននៃប្រាសាទលិនៀងបាទបាទនេះជ្រុងអាគ្នេយ៍នៃប្រាសាទលិនៀងបាទ បាទបាទមកទីរាប់អានបាទសូមអញ្ជើញទស្សនានៅរូបភាពនៃខាងក្នុងនៃប្រាសាទលិនៀងឬបន្ទាយពេទ្យលិនៀងអាចទស្សនានៅសសរពេជ្រសងខាងហើយនៅរូបព្រះពុទ្ធក្នុងសមាធិនៅផ្ដែរនៃប្រាសាទលិនៀងបាទទីគឺជា ភាពមកមានហង្សទេបាទហង្សកងោកនេះ3ហ្នឹងបាទដូចជាកងោកបាទបាទសូមអញ្ជើញទស្សនាបន្តនៅគោបុរៈចូលប្រទេសខាងកើតនៃមន្ទីរពេទ្យលិនៀងឬប្រាសាទលិនៀងបាទបាទនេះជារោគយោនីដែលដាក់តម្កល់លើក្រោយនៃការប្រែប្រួលបន្ទុកអំពីព្រះបាទជ័យវរ្ម័នទី7សតវត្សទី1ទៅគឺរាជ សត្វក៏ក្រោយប្ដូរពុទ្ធមោហិនឌូវិញបាទអត់កល់បាទសូមទស្សនាពីនេះបាទ
បាទព្រមិត្តទីរបស់អានបាទនេះគឺជាអ្នកជំងឺបាទបានមកឲ្យពេទ្យពិនិត្យបាទអ្នកជំងឺមានប្រព័ន្ធដំរីបាទអែពេទ្យទូចញយបាទពេទ្យនេះបាទកំពុងតែស្ទាបជីពចោបាទបាទសុំកុំច្រឡំបាទនេះគឺអ្នកជំងឺមានប្រព័ន្ធដំរីមកពិនិត្យជំងឺដោយលោកគ្រូពេទ្យស្គមកំប្រឹងប្រឹងបាទគាត់បានពិនិត្យជីពចោអ្នកជំងឺបាទ នេះខ្ញុំបានដឹងអំពីលោកគ្រូសាស្ត្រាចារ្យបណ្ឌិតនរៈវិទូអង្គជលៀនបាទគឺបានធ្វើបទបង្ហាញបាទនេះគឺជាគ្រូពេទ្យបាទបាទនេះគឺជាបច្ចកាសីផ្កាច័ន្ទបាទផ្កាច័ន្ទបាទនេះគឺជាបុគ្គលសាស្ត្រាចារ្យដែលលើកដៃប្រណមព្រះអម្ចាស់របស់ព្រះអង្គគឺព្រះពុទ្ធបាទ បាទប្រិមត្តជនជាទីរាប់អានបាទបន្តអំពីលោកអ្នកបានទស្សនាស្វែងយល់អំពីមន្ទីរពេទ្យបុរាណមួយក្នុងចំណោម102ដែលត្រូវបានកសាងរៀបរៀបបបិតមន្ទីរ7ហើយសូមបាទសង្ឃឹមយ៉ាងមុតមាំសម្រាប់អ្នកនឹងជួយ Subscribe YouTube ឈ្មោះកម្ពុមេរាបាទដើម្បីបានទទួលនៅវីដេអូថ្មីៗបន្តទៀតបាទខ្ញុំបាទសូមថ្លែងអំណរគុណចំពោះប្រិមត្តចាស់ពិតថ្មីដែលបាន ទស្សនានៅវីដេអូឃ្លីបខ្ញុំបាទខ្ញុំបាទបានមកហោះនៅ YouTube ខ្ញុំបាទឈ្មោះកម្ពុជាមេរានេះខ្ញុំបាទសូមសុទ្ធពរជ័យ4ប្រការអាយុវណ្ណៈសុខៈពលៈចូលចម្រើនដល់ខ្ញុំបាទបុណ្យធឿនមុនគេបាទរួចហើយនឹងពុកពេបដៃក្មេកនិងប្រពន្ធសម្ដែងរបស់ខ្ញុំហើយនឹងប្រិមិត្តជនវជាតិដែលស្ថិតនៅក្នុងស្រុកដីកាសុកដីសូមទទួលបាននៅពុទ្ធពរ4ប្រការដូចខ្ញុំបាទរៀបរាប់ខាងលើនេះខ្ញុំបាទសូមអរគុណអរព្រគុណបាទ